Thank you, Mr. President. One brief unrelated matter before. ខ្ញុំមានបញ្ហាមួយដែលមិនពាក់ព័ន្ធនឹងសក្តិកម្មនេះទេប៉ុន្តែអង្គជំនុំជ្រះបានដឹងរួចហើយអំពីសក្តិកម្មតាមវីដេអូរបស់សាក់សៃនៅថ្ងៃស្អែកដែលនឹងអាចកាត់ឡើងដូចនេះខ្ញុំសួរដើម្បីត្រៀមលក្ខណៈសម្រាប់ក្រុមរបស់យើងខ្ញុំសូមលោកប្រធានជួយបញ្ជាក់ All right. Good morning again, Madam. I'll move away from examples of particular documents. Which documents were used to bring into memory again, according to that Excel sheet. Can you explain the chamber how certain documents let me rephrase. How did you end up using only 871 documents? What was the selection process? Can you shed some light on this? គឺជ្រើសដំបងបំផុតគឺចំនួនគឺបញ្ជីអ្នកទោសចូលអញ្ចឹងបានន័យថាអ្នកទោសចូលមានតាមឆ្នាំ1977 ឆ្នាំ1977និងនៅចុងក្រោយនៃ1977អញ្ចឹងបញ្ជីទាំងអស់នេះគឺនាងខ្ញុំយកតែចំនួនអ្នកទោសចូលដំបងបំផុតដែលនាងខ្ញុំត្រូវធ្វើគឺជ្រើសរើសយកបញ្ជីអ្នកទោសចូលក្នុងចំណោមឯកសារទាំងអស់ហ្នឹងហើយឯកសារដែលបំបីរយចិតសិបមួយ ឯកសារយោងនៅក្នុងបញ្ជីរបស់នាងខ្ញុំគឺយោងទៅលើបញ្ជីរបស់នាងខ្ញុំដែលបានរកឃើញចំនួនមនុស្សចំនួនប៉ុណ្ណឹងហើយយោងតាមឯកសារចំនួនប៉ុណ្ណឹងបាននេះថានៅក្នុងបញ្ជីរបស់នាងខ្ញុំយោងប៉ុណ្ណឹងប៉ុន្តែនាងខ្ញុំសូមជម្រាបថាឯកសារមួយចំនួនផ្សេងទៀតគឺនាងខ្ញុំអត់ទាន់បាន
Chẳng người ta ở dương vừa ta chìm nuôi nẹt tô chô thì chẳng bình trí nẹt tô chô. Without going into specific or exact numbers, when compiling Excel, you apparently set aside នាងខ្ញុំសូមបញ្ជាក់ម្ដងទៀតគឺបញ្ជីនេះដបងបាននេថាអ្វីដែលយើងត្រូវយកគឺបញ្ជីចំនួនអ្នកទោសចូលបញ្ជីអ្នកទោសចូលបញ្ជីអ្នកទោសចូលទៅតាមឆ្នាំគឺនាងខ្ញុំហ្វុកអឺផ្ដោតទៅលើឆ្នាំបាននេថានាងខ្ញុំធ្វើពីឆ្នាំ76ឆ្នាំ76អ្នកទោសចូលមកឆ្នាំ1976អ្នកទោសចូលហើយក្នុងចំណោមបញ្ជីគឺដបងផុតដែលនាងខ្ញុំជ្រើសរើសគឺបញ្ជីអ្នកទោសចូល យោងតាមបញ្ជីអ្នកទោសចូលទៅបានយើងចាប់ផ្ដើមរកព័ត៌មានផ្សេងទៀតដែលតាក់ទងជាមួយនឹងបញ្ជីអ្នកទោសឧទាហរណ៍ដូចលោកបានលើកឈ្មោះម្មាញ់អំបញ្ញមិញអញ្ចឹងគាត់មានលេខរៀងទីនៅក្នុងបញ្ជីរបស់នាងខ្ញុំគាត់មានលេខរៀងទី 6 9 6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 
I'm not entirely sure if I follow, but let me try it differently and a memo from the International Court of Investigating Judge E9.3.1. That's a memo to Judge Kong Srim and Judge Nil Non, 30 March 2016, where he describes the applied methodology and under point 4 is the following. In total, 30,383 documents which can be categorized as A, S21 prisoner entry logs, Tarang B, biography of S21 prisoners, C, S21 log prepared by S21 staff with respect to the condition of prisoners, D, S21 list of prisoners interrogated by prison lists, S21 prisoner execution logs. Five separate categories can be distinguished. My question is, is it correct that all 13,383 documents can be divided or categorized in these five categories?
Or is it only the documents that you have used for your Excel sheet that can be categorized as បែងចែកទៅជាប្រភេទទាំងប្រាំនេះនាងខ្ញុំសូមជម្រាបថាឯកសារ 13,300 យកមកប្រើក្នុងលិខិតរបស់នាងខ្ញុំហើយក្នុងអនុសរណៈរបស់ចៅក្រមសង្កេតរបស់នាងខ្ញុំដែលគាត់បានចេញការងាយ30ខែមិនិនាឆ្នាំ2016នេះក៏គឺជាប្រភេទឯកសារទាំង5នេះគឺចេញពីបញ្ជីរបស់នាងខ្ញុំបានន័យថាចេញពីឯកសារចំនួន 671. Let me try differently. Let me give you an example. Confessions from prisoners. Were they included in the number of 13,383? Yes or no? នាងខ្ញុំប្រើតែបញ្ជីចម្លើយសារភាពមកពីមន្ទីរមកពីសារមន្ទីរទួលស្លែងនឹងនឹងវាជាសម្រាប់នាងខ្ញុំគឺគេប្រើដូចជាគេដាក់ថាចំណងជើង គេដាក់ថាអ្នកនៅក្នុងបញ្ជីរបស់ទូសារមន្ទីរទូស្លៃហ្នឹងគាត់ដាក់ថាចម្លើយសារភាពជនជាតិថៃជនជាតិវៀតណាមទីហោប៉ុន្តែតាមពិតពេលដែលនាងខ្ញុំពិនិត្យមើលឯកសារហ្នឹងគឺដូចជាប្រវត្តិរូបអញ្ចឹងនាងខ្ញុំយកទៅគឺនាងខ្ញុំមិនបានប្រើចម្លើយសារភាពអ្នកទោសស-21ទេ Maybe if you can answer just yes or no. Looks like on the chalai tacha, the common man ban high. From prisoners. Were they included in the number of 13,383? Yes or no? To lay a mamon bay pon bay roi pass by die the god. No. It is clear to me ចំពោះ ខ្ញុំ ច្បាស់ ណាស់ that you made your Excel list you used 871 documents. Excel នឹង លោក ស្រី ប្រើប្រាស់ ឯកសារ 871 many more documents. ប៉ុន្តែ លោក ស្រី ពិនិត្យ ឯកសារ យ៉ាង ច្រើន គឺ ប្រហែល ជា 13,000 ឯណោះ គឺ ជិត 15,000 ឯណោះ Can you roughly indicate how many documents of those 13,383 នៅក្នុងបញ្ជីដែលបុគ្គលិកទួស្លែងគាត់បានធ្វើគឺមានបញ្ជីឈ្មោះទាំងអស់ហ្នឹងគឺនាងខ្ញុំប្រើបញ្ជីឈ្មោះរបស់បុគ្គលិកទួស្លែងដែលធ្វើសម្រាប់ចងក្រងអ្នកដែលឆ្លើយសារភាព
May I just ask to clarify? ខ្ញុំចង់ឲ្យលោកស្រីបញ្ជាក់បន្តិចអញ្ចឹងលោកស្រីនិយាយអំពីឯកសារមួយដែលរៀបរាប់ជាបញ្ជីនៅចម្លើយសារភាពមិនមែនជាឯកសារនៃចម្លើយសារភាពដែលសរសេរទេអញ្ចឹងមែនទេចាស់ត្រឹមត្រូវហើយលោកស្រី are you nevertheless in a position to say approximately confessions there are? How many confessions of prisoners are in the possession either of these camps?ប៉ុន្មានដែលមជ្ឈមណ្ឌលឯកសារកម្ពុជាឬក៏សារមន្ទីរទួលស្លែងមាននោះនាងខ្ញុំសូមបញ្ជាក់ម្ដងទៀតគឺនាងខ្ញុំប្រើបញ្ជីដែលបុគ្គលិកទួស្លែងបានធ្វើបានអ្នកបញ្ជីចម្លើយសារភាពដែលបុគ្គលិកទួស្លែងបានធ្វើហើយមានលេខរៀងលេខនៅក្នុង EIN លេខនៅក្នុង CAFAL គឺ E3/2775នេះជាបញ្ជីចម្លើយសារភាពនាងខ្ញុំប្រើបញ្ជីចម្លើយសារភាពThat is clear to me. My question is, your 2 years of work, 24 months of analysis, are you in a position to approximately say how many confessions there are? Confessions either in the possession of.គឺចម្លើយសារភាពដែលនៅដែលមាននៅមជ្ឈមណ្ឌលឯកសារកម្ពុជាឬក៏មាននៅសារមន្ទីរទួលស្លែងនោះតើលោកស្រីអាចប៉ាន់ប្រមាណមើលថាតើមានចំនួនប្រហែលប៉ុន្មានដែរនៅក្នុងបញ្ជីរបស់នាងខ្ញុំយោងទៅតាមឯកសារ E3/393.3 គឺជាឯកសារយោងរបស់នៅក្នុងបញ្ជីរបស់នាងខ្ញុំដែលមានចំនួន871នៅក្នុងបញ្ជីនោះគេបានបញ្ជាក់ថាមាន title គឺជាចំណងជើងរបស់ឯកសារហ្នឹងគេដាក់ថាជាចម្លើយសារភាពក្នុងនោះមានចំនួន27លោកអាចមើលនៅក្នុងបញ្ជីដែលមាន871ឯកសារ document ដែលរបស់ខ្ញុំហ្នឹងលោកឃើញហើយថាមាន27ដែលគេដាក់ចំណងជើងថាជាបញ្ជីជាចម្លើយសារភាពប៉ុន្តែពេលដែលយើងមើលទៅខាងក្នុងឯកសារហ្នឹងគឺមានភាកច្រើនគឺជាប្រវត្តិរូបរបស់អ្នកទោសព្រោះគាត់ធ្វើនៅឆ្នាំ76So just to be clear but number ឲ្យច្បាស់ wasn't answer to my question but you were admitting that you have used confessions ឆ្លើយសំណួររបស់ខ្ញុំទេប៉ុន្តែលោកស្រីបានមិនជាអំពី roughly ចម្លើយសារភាពប៉ុន្តែខ្ញុំចង់ដឹងថាតើមានចម្លើយសារភាពប៉ុន្មានឥឡូវនេះខ្ញុំសួរអញ្ចឹងវិញគឺមានអ្នកប្រវត្តិវិទូមួយរូបក៏ដូចជាអ្នកជំនាញគឺលោក David Chandler គាត់បានសរសេរសៀវភៅអំពីសរ21គឺ E3/684
He refers to, according to his research, that roughly 4,300 confessions have come to life so far. Is that a number that you can somehow confirm? Can you clarify when so far was said? I presume the moment he wrote his book, I believe. With a brief caveat. The historian Chandler, when he researched the archive, គេសនិយាយសរសេរថាមាន 4300 ចម្លើយសារភាពនោះនាងខ្ញុំសូមបញ្ជាក់ថានៅក្នុងបញ្ជីអ្នកទូទួស្លែងដែលធ្វើដោយបុគ្គលិកសរាមទីទូស្លែងគាត់មានចម្លាក់មានចំនួនគឺប្រហែលជា 4000 នឹងប៉ុន្តែនាងខ្ញុំសូមជម្រាបម្ដងទៀតថានាងខ្ញុំមិនបានគ្រាន់តែយើងយកលីសបាននេថាយកបញ្ជីចម្លើយសារភាពដែលបុគ្គលិកទូស្លែងបានធ្វើមកផ្ទៀងជាមួយនឹងបញ្ជីរបស់នាងខ្ញុំដែលមានគឺនាងខ្ញុំធ្វើលីសរួចរាល់ទើបបាននាងខ្ញុំរកយកបញ្ជីរបស់បុគ្គលិកទូស្លែងយកមកផ្ទៀងថាតើឈ្មោះអ្នកទាំង 4000 ជាងនៅក្នុងបញ្ជី ចម្លើយសារភាពរបស់បុគ្គលិកទួស្លែងហ្នឹងមាននៅក្នុងបញ្ជីរបស់នាងខ្ញុំឬអត់ទី1 ទី2ធម្មតាអ្នកទោសចូលហើយនិងអ្នកទោសចេញគឺខុសគ្នាអញ្ចឹងនាងខ្ញុំមិនអាចប្រាប់ថាចំនួនប៉ុណ្ណេះគ្រប់ចំនួនប៉ុណ្ណេះគ្រប់អត់នាងខ្ញុំយោងទៅលើឯកសារដែលនាងខ្ញុំបានរកឃើញ ខ្ញុំគិតថាខ្ញុំសួរជាក្រុមខ្ញុំចង់សួរជាវិញតើលោកស្រីរហូតមកដល់ថ្ងៃហ្នឹងតើលោកស្រីបានឃើញថាមានចម្លើយសារភាពប៉ុន្មានមានសារភាពប៉ុន្មាននៅសមភៃមួយឬក៏នៅមជ្ឈមណ្ឌលឯកសារកម្ពុជាគឺថាមិនចាំបាច់គិតបញ្ជីទេប៉ុន្តែគ្រាន់តែចង់ដឹងថាតើលោកស្រីដឹងថារហូតមកដល់បច្ចុប្បន្នហ្នឹងវាមានចម្លើយសារភាពប៉ុន្មានដែលនៅសល់លោកស្រីអាចឆ្លើយថាដឹងឬក៏មិនដឹងប្រសិនបើលោកស្រីមិនដឹង នាងខ្ញុំសូមជម្រាបថានាងខ្ញុំអត់ដឹងព្រោះនាងខ្ញុំអត់បានពិនិត្យទៅលើចម្លើយសារភាពរបស់បុគ្គលម្នាក់ៗនៅក្នុងមន្ទីរស-21ទាំងអស់នៅឡើយទេ That's clear now. Thank you, Madam Witness. Another potential source of information would be S-21 photographs. It's not mentioned in the memo of the International Court, just again, in March. Have you, in your analysis, used photographs to reach certain conclusions? Are photographs part of the 13,383 documents that you have analyzed? មាននៅក្នុងចំណោមឯកសារ 13,383 នោះដែរឬទេ
Nên khi xong chủng điệp thả, nên khi mình toàn ban bình đất mơ thì. Same question Nevertheless, able somehow to say how many photographs prisoners have been found or are present in either the DC camp, archive, or the Museum of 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 the Museum Mr. President, I have here a list of a book full with photos of S21 that is document E3/9837. We have used it quite extensively in our examination of witnesses. May I just briefly hand it over to the witness to ask the witness to go through it? រូបថតនេះដើម្បីឲ្យសាក់សីគាត់ពិនិត្យមើលហើយដើម្បីអះអាងថាគាត់មិនបានប្រើប្រាស់នៅបញ្ជីរូបថតនេះទេសូមលោកប្រធានអនុញ្ញាតបាទអរគុណអនុញ្ញាត As you see, it's not only photos, but on the back side of each photo are prisoner data and bio information, etc. Have you ever used these photos? ដែលបានប្រើប្រាស់រូបថតទាំងនេះនៅក្នុងការវិភាគរបស់លោកស្រីនោះដែរឬទេ Does it even look familiar to you, these photos with on the back side information? Have you ever seen these photos before? នាងខ្ញុំធ្លាប់ឃើញនៅសរមន្ទីទួលស្លែងប៉ុន្តែអត់ចាំថារូបថតមួយណាជាមួយណាទេនេះគឺជាបទពិសោធន៍ដែលនាងខ្ញុំបានធ្វើប៉ុន្តែសម្រាប់តែរូបថតតូចតូចហើយមានអក្សរនៅក្នុងនេះគឺនាងខ្ញុំមិនដែរបានឃើញពីមុនទេ Are you in a position to say why it is that your office has not included ការិយាល័យសហចៅក្រុមស៊ើបអង្កេតនេះមិនរាប់បញ្ចូលរូបថតទាំងនេះរួមទាំងទិន្នន័យព័ត៌មាននៅខាងក្រោយទៅក្នុងការរៀបចំបញ្ជីនោះមូលហេតុអ្វីនាងខ្ញុំសូមជម្រាបថានាងខ្ញុំធ្វើតែបញ្ជីអ្នកទោសចូលហើយពេលវេលារបស់នាងខ្ញុំមានកំណត់គឺមានរយៈពេល12ឆ្នាំ អញ្ចឹងបញ្ជីនីមួយៗនៃអ្នកទោសចូលគឺមានរយៈពេលកំណត់បានន័យថាឆ្នាំជិត 6 I understand. Maybe I don't. Madam Witness,
Another question. Just before the recess, the chamber obtained an original orange-colored logbook. I guess I just have seen this original orange logbook. Some look, yok, I guess I don't look up a hang or Nikium Band Dunchba, Taikasam winner, but she put the crowd. That would be a bit difficult. Mr. President, you might recall that before the recess, I requested at the very last day to have the witness have original orange log book provided by the German filmmaker. But there's some now, Now let me move on to some general issues of numbers. Madam Witness, in your list you have a total of 15,102 prisoner entries. I'm sure that's my mistake. 15,001. You have listed in your OCIJ list various columns, various categories, and of course, if you would like to have a look at your Excel sheet, are you in a position to confirm that all 15,102 prisoners that only, let's skip the word only, 5,512 នាងខ្ញុំផ្អែកទៅលើឯកសារដើមអនេថាឯកសារអ្នកបញ្ជីអ្នកទោសចូលគឺធ្វើទៅតាមលំដាប់លំដោយបន្ទាប់មកទៀតទៅបានយើងស្វែងរកបញ្ជីដែលមានកំណត់ត្រារបស់អ្នកទោសដែលបានបញ្ជាក់ថាបញ្ជូនទៅកំទេចឬក៏បញ្ជូនទៅសម្លាប់ហើយនៅក្នុង specific នៅក្នុងតារាងដែលលោកបានបង្ហាញអំបញ្ញមិញនេះដោយសារតែនាងខ្ញុំមានពេលវេលាកំណត់អញ្ចឹង
ឯកសារបញ្ជីអ្នកទោសសម្លាប់គឺនាងខ្ញុំមិនបានផ្ដោតទាំងស្រុងនៅក្នុងបញ្ជីនឹងទេគឺនាងខ្ញុំផ្ដោតសំខាន់បំផុតគឺបញ្ជីចំនួនអ្នកទោសដែលចូលស21ហើយបញ្ជីអ្នកទោសសម្លាប់មានករណីមួយដែលនាងខ្ញុំមានករណីមួយចំនួនទៀតដែលនាងខ្ញុំបានយកមកប្រើដើម្បីយោងទៅលើឯកសារបានន័យថាបញ្ជីអ្នកទោសចូលបន្ទាប់មកទៀតនាងខ្ញុំយោងទៅលើការបរិច្ឆេទដែលមានសម្លាប់ខ្លះប៉ុន្តែនេះតាមអ្វីដែលនាងខ្ញុំចាំបាននៅនាងខ្ញុំប្រើខ្លាំងជាងគេគឺនៅឆ្នាំ1978ខែធ្នូគឺបញ្ជីអ្នកទោសចូលមិនមានមានតែថ្ងៃទី1ឯងអញ្ចឹងថ្ងៃទី1ថ្ងៃទី2អញ្ចឹងបន្ទាប់ពីថ្ងៃទី1ទី2គឺអត់មានបញ្ជីអ្នកទោសចូលទេគឺមានតែបញ្ជីអ្នកទោសសម្លាប់អញ្ចឹងនាងខ្ញុំប្រើបញ្ជីអ្នកទោសសម្លាប់នៅក្នុងខែធ្នូហ្នឹងអ្វីដែលនាងខ្ញុំចាំអញ្ចឹងបានន័យថាបញ្ជីវាមានលក្ខណៈបែបហ្នឹងបានន័យថាដំបូងផុតគឺនាងខ្ញុំត្រូវរកបញ្ជីអ្នកទោសចូលទៅតាមថ្ងៃខែឆ្នាំបន្ទាប់មកទៀតបើសិនជាករណីដូចជាខែធ្នូឆ្នាំ1978គឺបញ្ជីអ្នកទោសចូលមានថ្ងៃទី1ទី2ដូចជាចាស់តែប៉ុណ្ណឹងបញ្ជីអ្នកទោសចូលអញ្ចឹងមានតែយើងត្រូវប្រើបញ្ជីអ្នកទោសសម្លាប់ប៉ុន្តែខុសពីហ្នឹងគឺមិនមានទេអញ្ចឹងអ្វីដែលលោកបានឃើញនៅក្នុងតារាងរបស់នាងខ្ញុំអាចមើលយោងមើលទៅតាមលេខយោងដែលនាងខ្ញុំបានដាក់នៅក្នុងហ្នឹង I appreciate that there might be a margin of error but ប្រហែលជាមានកំហុសបន្តិចតួចណាមួយក៏ប៉ុន្តែនិយាយទៅជ្រុះទៅគឺថាតើត្រឹមត្រូវដែរឬទេយោងទៅតាមបញ្ជីលោកស្រីបានរៀបចំនេះគឺថាប្រហែលជាអ្នកទោសមួយភាគ3តែប៉ុណ្ណោះនៃចំនួនអ្នកទោសនៅទួលស្លែងសរុបទាំងអស់ហ្នឹងគេមានសរសេរកាលបរិច្ឆេទយកទៅសម្លាប់អញ្ចឹងដែរទេសាប្រញ្ញារងអន្តរជាតិរបស់ជាតិខ្ញុំសូមជំទាស់ទៅនឹងសំណួរនេះthe witness has just testified that she didn't do an exhaustive review based on of the execution lists so ban pinit to le banchi yok to neak yok neak to samlap chao luk te it doesn't comport with the testimony the witness has just jang samnor robos kon ni keu tha ve mun som srob to neak avai dal sa sai ban chlai mok hai luk teI do not agree with that observation. Maybe we can mun yol srob muoy nang ka kot somkol ni te lok tien. Either someone is executed or someone isn't executed. To bai na na yok tou samlap kdai. It's quite a binary conclusion. So we are quite sure chea ka sonathan muoy mun toan ma peing leng te chang han kot tha kot ban thveu ka viphiek krup chrung chroy krup aikasa tang. Khnyom nang chol mo suoy chomnoch ni tiet ba mien pel vela. Whether our calculations on kamnu robos khnyom suo tha taតាមទំរងអិសែរបស់គាត់នេះតើត្រឹមត្រូវដែរឬទេដែលថាអ្នកទោសមានតែ1ភាគ3ទេ 15,102 prisoners entries យមានអ្នកទោសទាំងអស់គឺមានយើងដឹងថាសរុបទាំងអស់ 15,101 នាក់ហើយសំលោកខ្ញុំសួរថាត្រឹមត្រូវទេមានតែអ្នកទោស 5,512 អ្នកទេដែលមានសរសេរកាលបរិច្ឆេទសម្រាប់ចោលនោះត្រឹមត្រូវដែរឬក៏អត់ហើយសមមុននេះអធិស័យអាចឆ្លើយបានណាបដិសេធនៃចំទាស់របស់សហមេតិវិថាព្រញ្ញារងអន្តរជាតិនាងខ្ញុំសូមឆ្លើយពិតជាត្រឹមត្រូវពីព្រោះនាងខ្ញុំមិនបានផ្ដោតទៅលើបញ្ជីអ្នកទោសសម្លាប់ទេគឺផ្ដោតទៅលើអ្នកទោសចូលស21I'm not going to examples but it seems that from this number 5512 that have been executed in this column is 76 នាក់គឺមិនត្រូវបានគេយកទៅសម្លាប់ចោលទេស្លាប់ដោយសារតែជំងឺដំកាត់ទៅវិញទេសំណួរខ្ញុំជាទូទៅនោះសួរថាបើសិនណាមានអ្នកទោសម្នាក់ណាម្នាក់ស្លាប់ដោយសារជំងឺតើលោកស្រីបានយកឈ្មោះអ្នកទោសនោះយកមករៀបនៅក្នុងបញ្ជីហើយចាត់ចំណាត់ថ្នាក់ថាជាអ្នកទោសដែលត្រូវបានគេយកទៅសម្លាប់ចោលដែរឬទេ
chia tu tới nơi khnông bình chi sầm lạp miền bình chi khá kê bị chẹt tha ưu ti hó ngày ti muối khai muối chất sập rầm bầy có miền mình mà đói nhé thử thử cầm tịnh vận tài nơi khnông năng miền pram nhé đại kê nốt nơi hàng trong nơi ai cả xa để một phụ cọt năng tha trời ban sập đòi xa chùm người anh năng cứ vậy để niềng khiêm thọ ban khởi vận tài sầm rầm niềng khiêm tua bình chi rồi bao niềng khiêm thưa từ lỡ ai cả xa bình chi nhẹ tổ trộn trắng bà sân chỉ nơi lỡ ai cả xa nhẹ tổ trộn nó kì nốt tha nơi hàng trong tha chung mua co nó ban slap hai đời sao chung ngử trắng niên khiêm ảnh miền dùng từ tam reference dùng từ tam lịch dùng ở vậy để bọt miền nơi khôn bình chi rồi bao ai cả xa đàm xong rap niên khiêm ỏi mơ từ lỡ bình chi chư đưa co bình chi cầm tịch nó cứ niên khiêm mình ban bình đặt ỏi ỏi đặt đòi thì bây giờ là lúc ai chui lược ai cả xa bằng hai tới đầm bay nên khi nhóm sưu bình dồn chuyện But you didn't list somebody who died of a disease as executed. Ta trăm trâu đại đệ tế đệ ta lục sấy nè mình ban dục chúng muôn nè tổ đại sập đòi xa chủng ngư nướng tổ đã ở bên châu nông chi rồi bao lục sấy than chỉ nè tổ đại kinh dục tổ sập lập tê. You didn't lump all the dead under executed. But if somebody died of a disease, lục sấy miền bên chi muối đã tha nè tổ nè cái tàu kinh dục tổ sập lập tàu kinh dục tổ sập lập. Có phần tại bờ miền cả là này bờ miền cả là này nè tổ sập đòi xa chủng ngư chẳng nè sấy rob bên châu tha chỉ nè tổ kinh tàu cho tổ sập lập đai đôi kinh xuống được ọt. Chưa chưa cầm tao mặc là vậy. Sorry, can I get an answer for the record? Ban đầu bổn sòng chầm lại sẵn. Is what I said true? Ta ở đây được nhóm xua lục sấy trầm trâu đại lục tế. Head that doesn't show on the record. Bà cả na lục sấy còn từng ngụ cái ba màu sầm đau ong chầm lùm ra chết cứ thăm mình miên không bật tay cho đại tế nhưng sòng chả lời tại mà đong. I note for the record that she is nodding her head. Vì pru tha anh chân sầm ra bật tay cho đất nên kim cười cọt ngụ cái ba tha cọt dồi sòm tơ tam sầm đồ bọc nhóm chân cứ mày. Okay, then no, no, I don't want to. Legal officers should intervene. I'm not sure if she understands the question. Okay, let me try. Did you make a difference between people who died of a disease and people who died of a disease in your head? In your head? In your head? In your head? Kháng lớn đã cho nóng chương bình chi cầm tịch. Mình nhẹ nâng nơi khăn nông nâng bình chi cầm tịch. Bình tế miên cầm nót xong qua mỗi đứa kháng trong chung mùa đã bỏ qua tha. Qua trời bàn sạp đời xa cho người. Rứa có cả này ấy mùi. Cứ niên khăn nông bàn thử. Bình tế ôi niên khăn nông nhạy đạch ở đầu viên. Ai cả xa tha nẹ sạp đời xa cho người. Cứ mình ai rộp cho khăn nông cầm tịch. Rứa cầm tịch rộp cho khăn mình chứ niên khăn nông bàn. Vậy nhạy tệ dông tới lỡ ai cả xa đại niên khăn nông bàn bị nật mở. Chưa lựa chọn làm tầng mặt là vậy. Oui, merci Monsieur le Président. Pour que les choses soient parfaitement claires, je n'ai pas vu dans la liste établie par Madame Insotiani une colonne indiquant si un prisonnier était exécuté ou pas. Par contre, dans les documents servant de référence, elle a pu faire référence à des documents où il était mentionné que soit un prisonnier était exécuté, soit qu'il était mort de maladie. Dans certains cas, le titre du document, c'était une liste de prisonniers exécutés, mais il y avait en outre une indication que certains prisonniers en fait n'avaient pas été exécutés, mais étaient morts de maladie. Est-ce que j'ai bien compris ce que vous avez dit? Est-ce que j'ai bien compris ce que vous avez dit? Est-ce que j'ai bien compris cha lục bá thiên. Well, maybe it's wise to use an example. Mấy tụi mình chẳng ai cái thằng chỉ cả bá sát cụ tại lực dục chuyện địa hòn nào mũi. Lục sai sai khi nhầm eight. Sống dụng từ lực ai cái sát lệ chỉ riêng thì bằng bay thì bằng bốn lục lòng. Còn nó ai cái sát chưa lục sai cứ ở bay lực bay mũi bằng bay mũi. E3/8460.
it seems, and correct me if I'm wrong, that these are names of prisoners who died on the 3rd of October 1977. But they are nevertheless according to you, executed. Number of the protocol section office, entry date. Scarborough died on the 3rd of October 1977. នាងខ្ញុំសូមបញ្ជាក់ម្ដងទៀតនៅក្នុងបញ្ជីរបស់នាងខ្ញុំគាត់មានលេខរៀងទី 3 4 7 6គាត់ឈ្មោះថៅញឹបមែនឬអត់ It's in your binder under number 7. And the one with the sickness? He appears on the OCIJ list as number 3, 4, 7, 6. And here is the date of execution, 3 October 1977. Dying of disease is not the same as execution. អញ្ចឹងសំណួររបស់ខ្ញុំតើតាសួរអ្នកតោដែលស្លាប់ដោយជំងឺនឹងគឺចាត់សម្រាប់ប្រភេទផ្សេងពីអ្នកតោដែលត្រូវបានគេយកទៅសម្រាប់ចោលឬក៏យ៉ាងណាយោងទៅលើឯកសារដែលនាងខ្ញុំបានពិនិត្យមើលនៅខាងលើគេដាក់ថាឈ្មោះអ្នកតោងាប់ថ្ងៃទី 3 ខែតុលាឆ្នាំ 1977ដោយសារជំងឺអញ្ចឹងនៅក្នុង នៅក្នុងយើងលើកឯកសារហ្នឹងនាងខ្ញុំដាក់ជាភាសាអង់គ្លេសថាត្រូវបានស្លាប់ដោយសារជំងឺនៅថ្ងៃទី3ខែតុលាឆ្នាំ1977ដោយសារតែឯកសារបានបង្ហាញអញ្ចឹងលោកថាឲ្យខ្ញុំបែងចែកឲ្យដាច់រវាងអ្នកទោសដែលត្រូវបានសម្លាប់និងអ្នកទោសដែលងាប់ដោយសារជំងឺពួកឯងក្នុងហ្នឹងគេប្រាប់ថាអ្នកទោសងាប់ដោយសារជំងឺ
Maybe you have a different version of the Chijenis than I have. But if I look at number 3476, I do not see a specific separate category of this person having died of a disease. Can you tell us where you indicated this? Would it be possible to put this on the screen? And we can compare. It seems to be a bit difficult to put it on the screen. ខ្ញុំសូមជម្រាបអង្គជំរំរះឲ្យដឹងថាយោងទៅលើឯកសារដែលនាងខ្ញុំមានបាននេថាបើសិនជាបញ្ជីអ្នកទោសឬក៏ឯកសារណារបស់ពជាទេបតៃនឹងនាងខ្ញុំសូមជម្រាបអង្គជំរំរះឲ្យដឹងថាយោងទៅលើឯកសារដែលនាងខ្ញុំមានបាននេថាបើសិនជាបញ្ជីអ្នកទោសឬក៏ឯកសារណារបស់ពជាទេបតៃនឹងនាងខ្ញុំសូមជម្រាបអង្គជំរំរះឲ្យដឹងថាយោងទៅលើឯកសារដែលនាងខ្ញុំមានបាននេថាបើសិនជាបញ្ជីអ្នកទោសឬក៏ឯកសារណារបស់ពជាទេបតៃនឹងនាង
I understand. Mr. President, I do have some more questions, but we need to also save 15 or 20 minutes ខ្ញុំមានសំណួរច្រើនទៀតខ្ញុំទុកពេលវេលាឲ្យក្រុមមេធាវីការពារក្តីខៀវសំផនហ្នឹងបានដល់5នាទីទៅ20ទីអញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមនេះសិនបាទអរគុណជាបន្តទៅនេះប្រាប់ប្រកាសជូនទៅថាតំណាងសហប្រញ្ញាដើម្បីមានឱកាសសួរនៃដល់ចំពោះសាក់សី Thank you, Mr. President. Good morning, Madam Witness. I want to just follow up on this issue about how prisoners who died of disease were treated. Because we left that hanging there. In your OCIJ list, the very last column is titled Marks. You were about to be asked where it is that you would indicate if it, the prisoner had died of disease rather than executed. Do I understand correctly that was it the remarks column that was used for that information? កំណត់សម្គាល់ហ្នឹងគឺជាកន្លោនមួយសម្រាប់បញ្ជាក់អំពីចំណុចទាំងអស់នេះឬយ៉ាងណានាងខ្ញុំសូមជម្រាបពិតជាត្រឹមត្រូវបញ្ជាក់ថាគាត់ស្លាប់ដោយសារជំងឺឬក៏គាត់ត្រូវបានគេយកទៅសម្លាប់ប៉ុន្តែបើសិនជាគាត់ត្រូវបានគេយកទៅសម្លាប់
ដោយក្នុងបញ្ជីហ្នឹងមិនមានយោងទៅតាមឯកសារដើមមិនមានកំណត់សម្គាល់អីពីបុគ្គលនៅក្នុងបញ្ជីហ្នឹងគឺនាងខ្ញុំមិនបានដាក់នៅក្នុងកំណត់សម្គាល់របស់នាងខ្ញុំទេJust so we're clear, you've stated a number of times already that your focus was on the incoming prisoner records. But in cases where you found a reference to a prisoner died of disease, is it correct that your practice was to put the date of death in the execution date column, but then note in the remarks column that this person had not been executed,ការបរិច្ចាគយកទៅសម្លាប់ហើយអ្នកទោសដែលស្លាប់ដោយសារជំងឺគឺយើងយកមកបញ្ជាក់វានៅក្នុងកូឡោនដែលដាក់ថាជាកត់សម្គាល់នឹងក្នុងករណីថាបើមានអ្នកទោសស្លាប់ដោយសារជំងឺយើងសរសេរនៅក្នុងកូឡោននេះឯងអញ្ចឹងឬយ៉ាងណាសម្រាប់នាងខ្ញុំគឺដំបូងបំផុតគឺយោងទៅលើឯកសារដើមបើសិននៅក្នុងឯកសារដើមបញ្ជាក់ថាពួកគាត់ស្លាប់ដោយជំងឺឬក៏ស្លាប់ដោយសារបញ្ហាអ្វីមួយគឺមានបញ្ជាក់នៅខាងណូតនៅក្នុងកំណត់សម្គាល់របស់នាងខ្ញុំប៉ុន្តែបើករណីដែលគាត់នៅក្នុងបញ្ជីសម្លាប់តែម្ដងគឺគេបញ្ជាក់ថាថ្ងៃនេះបញ្ជីគេដាក់ខាងលើចំណងជើងខាងលើគឺថាបញ្ជីកំតិចឬបញ្ជីសម្លាប់នៅថ្ងៃនេះថ្ងៃនេះតែម្ដងអញ្ចឹងនាងខ្ញុំយោងលើអាហ្នឹងតែម្ដងដាក់នៅក្នុងក្លោនសម្លាប់ប៉ុន្តែបើករណីមានកំណត់សម្គាល់គឺនាងខ្ញុំដាក់នៅក្នុងកំណត់សម្គាល់របស់នាងខ្ញុំដូចដែលលោកបានជ្រាបThank you Madam Witness សាប្រិញ្ញារងសូមអរគុណលោកស្រីសាស្ត្រីខ្ញុំមានសំណួរ2-3សួរបន្តពាក់ព័ន្ធទៅនឹងប្រធានបទដែលគេដែលមេធាវីកាពីក្តីបានយកមកសួរលោកស្រីរួចហើយWhen you were describing the process for creating reviewing documents, you indicated that you didn't go to DC CAM as yourself, but that there was a period, if I got the translation right, you said in February or March, where you went through to examine certain documents at the Tool Slang Museum. Can you just describe for us what led you to go to Tool Slang Museum? What year this was and what documents you examined when you were at the Tool Slang Museum? I was able to get the documents from the Tool Slang Museum.ទៅពិនិត្យនឹងទៅពិនិត្យក្នុងឆ្នាំណាដែរនាងខ្ញុំសូមជម្រាបម្ដងទៀតគឺនាងខ្ញុំបានទៅពិនិត្យឯកសារផ្ទាល់នៅសារមន្ទីរទួលស្លែងប្រហែលជាខែកុម្ភៈដល់ខែមិនិនានៅឆ្នាំ2016មុននឹងបញ្ជីរបស់ខ្ញុំត្រូវបានបញ្ជូនមកខាងសាវនាកាអញ្ចឹងនៅក្នុងកន្លងពេលហ្នឹងគឺនាងខ្ញុំទៅមើលឯកសារតកតងនឹងប្រវត្តិរូបពីព្រោះនៅមជ្ឈមណ្ឌលឯកសារកម្ពុជាមានប្រវត្តិរូបដូចគ្នាប៉ុន្តែយើងអត់បានទៅមើលឯកសារដើមថាតើវារូបរាងយ៉ាងម៉េចអញ្ចឹងនាងខ្ញុំទៅពិនិត្យប្រវត្តិរូបអ្នកទោសផ្ទាល់នៅសារមន្ទីរទួលស្លែងដោយមានគេលេខចោះជាលេខ TSL ដើម្បីពិនិត្យផ្ទៀងផ្ទាត់ជាមួយនឹងលិខិតរបស់នាងខ្ញុំតើឈ្មោះរបស់ពួកគាត់ត្រូវបានបញ្ចូលនៅស21ដោយរុយទេទី1ទី2មូលហេតុដែលនាងខ្ញុំទៅពិនិត្យមើលដោយសារតែបញ្ជីអ្នកទោសចូលមានភាពបានន័យថាពេលខ្លះឯកសារវាចាស់វាយូរអញ្ចឹងវាអរបាត់របាយខ្លះអញ្ចឹងដើម្បីកុំឲ្យមានការខ្វះចន្លោះនៅចំនួនអ្នកទោសដែលបានចូលស21យោងទៅលើប្រវត្តិរូបដែលគាត់បានធ្វើនៅសារមន្ទីរទួលនៅមន្ទីរស21អញ្ចឹងនាងខ្ញុំទៅមើលប្រវត្តិរូបអស់ហ្នឹងដោយផ្ទាល់let me follow up also on សាប្រិញ្ញារង the process ខ្ញុំសូមសួរបន្តពាក់ព័ន្ធទៅនឹងដំណើរការ13383
a document was compiled based on the BCCN website, is that where he came up with that list? You need to give us a verbal answer, a yes or no. At any point in this process, this review, Was there an effort made to compile a list of the S21 records, whether entry lists or execution lists, that were in evidence or that were on the case file in case number 21? យោងទៅតាមបញ្ជីដែលប្រធានក្រុមរបស់នាងខ្ញុំគាត់បានចងក្រងគឺមានខ្លះជាឯកសារមកពីខេមកពីឯកសារ 002 ដែលជាដែលមានរួចមកស្រាច់មកហើយនៅក្នុង SMD អញ្ចឹងនាងខ្ញុំគ្រាន់តែពិនិត្យមើលឯកសារទាំងអស់ហ្នឹងហើយស្វែងរកព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងអ្នកទោសចូល What effort was made to ensure that all the S21 prisoners were listed in evidence in the master list of documents you were to review? We've already covered that there was a total of 13,383 documents reviewed. You indicated that list was compiled by the head of the analysis team from the DCCN website. Was an effort also made to look through the case file in cases 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2 to identify all the S21 records and 1 and 2
63ឯកសារទាំងអស់នេះគឺបូកបញ្ចូលនឹងឯកសារដែលខាងដែលបានដាក់ចូលនៅក្នុងករណី0102ដែរគឺនាងខ្ញុំបាន review បានពិនិត្យមើលប៉ុន្តែនាងខ្ញុំសូមជម្រាបថាចំពោះបញ្ជីសម្លាប់ទីហោដូចនៅឆ្នាំ76 77អីចឹងនាងខ្ញុំប្រហែលជាមិនបានពិនិត្យមើលទាំងស្រុងទេគឺដោយសារពេលវេលាមានកំណត់Let me turn to another subject. ឥឡូវនេះខ្ញុំត្រូវបន្តទៅប្រធានបទថ្មី I wanted to follow up to ask you some questions about how the process with respect to avoiding duplicate entries ក្នុងការជៀសវាងពីការកត់ត្រានៅទួលេខជាន់គ្នាអនុសារណៈរបស់ជក្រម393.1 paragraph 6គឺកថាខណ្ឌ6States as follows. បានបញ្ជាក់ដូចតទៅនេះ Only the prisoners that were verifiable with Khmer Rouge contemporaneous documents were entered into the Khmer Rouge prisoner list. បានបញ្ជាក់ដូចតទៅនេះ Only the prisoners that were verifiable with Khmer Rouge contemporaneous documents were entered into the Khmer Rouge prisoner list. ត្រូវបានបញ្ចូលទៅក្នុងបញ្ជីអ្នកទោស21សម្រាប់ការសរសេរឈ្មោះភាសាខ្មែរទៅជាភាសាអង់គ្លេស
ខាងមជ្ឈមណ្ឌលឯកសារកម្ពុជាបានប្រាក់គឺយើងប្រើប្រាស់ប្រព័ន្ធសរសេរអសននៅមជ្ឈមណ្ឌលឯកសារកម្ពុជាគឺយើងព្យាយាមជៀសឲ្យបានពីការសរសេរឈ្មោះជាន់គ្នារបស់អ្នកទោសដូច្នេះតើលោកស្រីអាចបញ្យល់បានទេចំពោះវិធីសាស្ត្ររបស់លោកស្រីតើលោកស្រីប្រើប្រាស់វិធីសាស្ត្រអ្វីដើម្បីជៀសវាងឬក៏កាត់បន្ថយជាអតិបរមានៅការសរសេរជាន់គ្នាឈ្មោះអ្នកទោសនៅក្នុងបញ្ជីរបស់ខាងមជ្ឈមណ្ឌលឯកសារកម្ពុជា យើងទៅលើឈ្មោះទី1នាងខ្ញុំយើងទៅលើឯកសារដើមទី2នៅក្នុងឈ្មោះនាងខ្ញុំមិនមែនមានតែឈ្មោះទេគឺមានឈ្មោះមានឈ្មោះហៅក្រៅមានទូនាទីហើយនិងមានទីកន្លែងចាប់មកពីណាហើយនិងគឺព័ត៌មានទាំងអស់នៅលើតារាងរបស់នាងខ្ញុំគឺនាងខ្ញុំបានបញ្ចូលបន្ទាប់មកទៀតបើសិនជាមានឯកសារផ្សេងទៀតដែលបង្ហាញ ហើយមានឈ្មោះគាត់ឬក៏ឈ្មោះស្រដៀងគ្នាគឺនាងខ្ញុំមិនមែនមើលទៅលើតែឈ្មោះទេគឺបានន័យថាធម្មតាភាសាខ្មែរយើងមានឈ្មោះឪពុកឈ្មោះត្រកូលរបស់ឪពុកយកមកដាក់ជាឈ្មោះឈ្មោះរបស់ខ្លួនឯងក៏មានអញ្ចឹងនាងខ្ញុំយោងទៅលើបទពិសោធន៍ដែលនាងខ្ញុំធ្លាប់មាននៅឆែបដោយសារកម្ពុជាតាក់ទងការស្វែងរកឈ្មោះមនុស្សបែបនេះគឺនាងខ្ញុំពិនិត្យទៅលើឈ្មោះដើមឈ្មោះត្រកូលនិងឈ្មោះនាងនាមខ្លួនទី2គឺ ឈ្មោះត្រកូលនិងឈ្មោះនាងនាមខ្លួនទី2គឺឈ្មោះហៅក្រៅអ្នកខ្លះពេលដែលយើងពិនិត្យមើលប៉ុណ្ណឹងអត់គ្រប់គ្រាន់ទេដើម្បីបង្ហាញថាមនុស្សម្នាក់មានឈ្មោះចាស់ឬអត់គឺយើងទៅមើលទៅលើមុខងារបស់គាត់ទីកន្លែងចាប់ខ្លួនហើយនិងពេលវេលាការបដិឆេទមួយទៀតហើយជាទូទៅឈ្មោះខ្មែរយើងមានការភ័ន្តច្រឡំដោយសារតែពេលខ្លះគាត់ ឈ្មោះដើមហើយនឹងឈ្មោះបដិវត្តគុនថាគាត់ច្បល់ចូលគ្នាឧទាហរណ៍ឈ្មោះហៅឈ្មោះឧទាហរណ៍ដូចឈ្មោះគាត់មិនមែនឈ្មោះហិងសុខុមហៅកឧទាហរណ៍ជួនកាលគាត់មិនមែនដាក់ហិងសុខុមហៅកឯងគាត់ដាក់ឈ្មោះហិងកហៅសុខុមនេះគឺជាភាពកលាប់ចោះកលាប់ឡើងនៃឈ្មោះភាសាខ្មែរអញ្ចឹងនាងខ្ញុំនឹងស្វែងរកវាប៉ុន្តែជាទូទៅក្នុងព័ត៌មានទាំងអស់ហ្នឹងគឺ ត្រូវតែមាន2ទៅ3ចំណុចដែលដូចគ្នាទៅបាននាងខ្ញុំគាត់សម្គាល់ថាគាត់គឺត្រូវតែជាមនុស្សម្នាក់ឬក៏មនុស្សផ្សេងគ្នា2ឬ3ព័ត៌មាននៅក្នុងក្លោន1ដែលនាងខ្ញុំបានដាក់ហ្នឹងបាននេថាឈ្មោះហៅក្រៅឈ្មោះកឈ្មោះហៅក្រៅឈ្មោះដើមមុខងារទូនាទីហើយនឹងពេលចាប់ខ្លួននិងទីនិងរយៈហ្នឹងថ្ងៃដែលចាប់ខ្លួនអញ្ចឹងគឺចន្លោះហ្នឹងគឺមាន 3 ទៅ4ចំណុចដែលដូចគ្នាទៅបាននាងខ្ញុំយកមកដាក់ថាគាត់ពិតជាមានឈ្មោះជន់មែន I'm trying to focus on specifically how you would discover duplicate existed. How you were able to when you came on a new prisoner, when you came on a new system for checking the names that were already entered into your system. ពិនិត្យមើលថាតើឈ្មោះថ្មីហ្នឹងវាមានរួចហើយឬក៏មិនទាន់មានទេនៅក្នុងតារាង Excel នោះជាទូទៅនាងខ្ញុំដោតទៅលើឯកសារដើមបញ្ជីអ្នកទោសចូលទី 1 ទី 2 នៅបើសិនជាមានឈ្មោះថ្មីមកគឺយើងទៅលើឯកសារដើមគឺយើងអត់តន់អាចសន្និដ្ឋានថាគាត់នឹងមានឈ្មោះជាន់ពីពេលណាមកទេប៉ុន្តែនៅពេលដែលឯកសារមួយទៀតបានបង្ហាញ យើងនឹងអាចរកឃើញថាគាត់ពិតជាជន់ជាមួយអ្នកឈ្មោះអ្នកណានៅក្នុងបញ្ជីរបស់នាងខ្ញុំដោយយោងទៅលើព័ត៌មានដែលគាត់បានផ្ដល់និងបង្ហាញនៅក្នុងបញ្ជីរបស់នាងខ្ញុំអញ្ចឹងរាល់ឯកសារបញ្ជីឈ្មោះរបស់នាងខ្ញុំគឺត្រូវតែបញ្ជាក់ថាមានឯកសារផ្សេងមួយទៀតជាទូទៅបញ្ជីរបស់នាងខ្ញុំមិនអាចមានឯកសារតែមួយទេពេលខ្លះបានន័យថាជាទូទៅមានឯកសារច្រើនលើសពី1ប៉ុន្តែពេលខ្លះនាងខ្ញុំមិនអាចយក
chmuh ne tang oh nang yo mau thoe che reference chraen peik yo exa yung chraen chang ni khom thoe som chomriep tha ni khom mon aich peng phaeik te leu ta exa muay e ba san che kanai cham baich ba nei tha uti ho leuk leng tae nei chnam 1978 khae thnu dae kot mien ta banchi samlap pi pruh vi nei chong chnam hai chang mien mien ta exa ta muay muay te hai ba san che khos pi nang keu yeung te leu chnam chang yum peng pek te leu chnam 75 76 77 ti rueng te leu aekasa daem nie khnyom som bacheak than roa chmuoh chuan rues mon chuan keu peng pek te leu aekasa daem pontae nie khnyom som chomriep tha knong banchi robos nie khnyom ptoa ko mon prakat tha mon mien chmuoh chuan dae doy sa tae yeung mien aekasa phseing khnie hai nang chmuoh yeung doch chi khnyom ban chomriep chang tha pisa khmae yeung chmuoh epok niem trako nang niem khluon chang ka hai chmuoh patavot aach chalom chbol khnie chăng liên khiêm tự bây giờ bây giờ khăn just see make sure I understand correctly đâm bay ai chụp bát cái chân vô là bay đại lục sài này dễ được sài ban bình chế chả đâu primary source phục chấm bông rồi bắt đầu sài cái nông ca chọn cái nông spreadsheet nó cứ từ đâm bông bắt từ từ mưa cầm nát ta ra prisoner entry records bình chi nè tôi châu if and in cases where you were looking at other documents and saw a prisoner tiết hay khuyên chúng mua nè tôi môn pê đã lục sợi bên châu từ khả năng bệnh trí nó cứ thả lục sợi từ bình đất mưa dân thả ta chmu nâng miên nó khả năng bệnh trí nạ tức châu mê đã có mình mê ta chân mê tế thả ta lục sợi thủ vư bạp ni mê tế đầm bây chi viên ấy ban trẻ tệ bà rà mà nơi ca bệnh châu chmu châu ăn khả niên chá lục bà thiên trâm trời បាទអរគុណឥឡូវនេះដល់ពេលសម្រាប់ថ្ងៃត្រង់ហើយអំពីការសម្រាប់ចាប់ពីនេះទៅរហូតដល់ម៉ោង 1 កន្លះរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចសម្ដែងការសម្ដែងការហើយប៉ុន្តែអង្គជំរះមុននឹងសម្រាប់ក៏សូមជម្រាបជូនដល់មេធាវីការពារក្តីជឿសំផនហើយនិងភាគីនៃរឿងក្តីថាចំពោះសិភើពណ៌ទឹកក្រូចដែលគាត់ត្រាប្រចាំថ្ងៃអំពីឈ្មោះអ្នកទោសចូលមន្ទីរស-21នោះផ្នែកខាង គ្រប់គ្រងតំណរឿងនិងអង្គភាពកងពីសាក់សៃនិងអ្នកជំនាញនិងយកមកបង្ហាញជូនសាក់សៃពិនិត្យនៅក្នុងប្លង់ពេលសម្រាប់ថ្ងៃត្រង់បាទហើយបង្កប់ឲ្យមន្ត្រីរដ្ឋបាលការត្រង់ធ្វើជាមួយនឹងរដ្ឋបាលប្រដៅកន្លែងសម្រាប់សម្រាប់សាក់សៃដល់សាក់សៃរូបនេះនៅក្នុងពេលសម្រាប់ថ្ងៃត្រង់ហើយនឹងឲ្យអញ្ជើញគាត់រួមទាំងមន្ត្រីច្បាប់កាយឡ័យថៃក្រុមធំកេតមកកាន់កន្លែងផ្ដោតសកម្មក្នុងទុកសម្រាប់ការនេះវិញនៅ
ក្រុមហ៊ុនសាធារណៈនៅក្នុងបន្ទប់សាធារណៈនេះវិញនៅរសៀលនេះហើយបានមុនម៉ោង 1 កន្លះសម្រាប់ចុះ